ថ្ងៃហ្នឹងខ្ញុំសូមចេញវីដេអូមួយខ្ញុំក៏មកបង្ហាញភាពទន់ខ្សោយប្រាប់អ្នកទាំងអស់គ្នាប៉ុន្តែថ្ងៃនេះខ្ញុំចង់ស្លាប់ហ្មងយល់ទេតែអ្នកទាំងអស់គ្នាមួយចំនួនប្រកាសជាចង់ឲ្យខ្ញុំស្លាប់ខ្ញុំចង់ស្លាប់ហេតុអីបានខ្ញុំត្រូវមករងសម្ពាធបែបហ្នឹងខ្ញុំហេតុអីបានត្រូវមកខ្ញុំមករងសម្ពាធបែបហ្នឹងគ្រាន់តែមានបញ្ហាហេតុអីបានបងប្អូនខ្ញុំមានបញ្ហាណាហេតុអីបានមកត្រូវដាក់បន្ទុកលើខ្ញុំនាំគ្នាមកជេរខ្ញុំតែខ្ញុំខុសអីឥឡូវសួរថាខ្ញុំខុសអីខ្ញុំខិតខំរកស៊ីខ្ញុំខំប្រឹងប្រែងតាំងពីបាត់ដៃទៅទេរហូតម្ដងថ្ងៃនេះខ្ញុំខំប្រឹងឆ្ងាយកូនឆ្ងាយកូនឆ្ងាយអីដើម្បីអីគេខ្ញុំខំប្រឹងដើម្បីគ្រួសារអ្នកជេរខ្ញុំថាអត់ជួយបងប្អូនហ្នឹងអ្នកឯងមានដឹងអត់ថាខ្ញុំមានអារម្មណ៍បែបម៉េចហើយអ្នកទាំងអស់គ្នាមានដឹងថាខ្ញុំជួយយ៉ាងម៉េចអត់ឬមួយក៏អ្នកទាំងអស់គ្នាមួយចំនួនគ្រាន់តែមើលខាងក្រៅមើលសបកខាងក្រៅឲ្យតែអ្នកណាមានបញ្ហាអីមកជេរខ្ញុំត្រូវអត់កាកម្ដាយក្មេកខ្ញុំហូបបាយមួយទឹកត្រីក៏មកជេរខ្ញុំនិយាយទៅខ្ញុំចាំតែខលរហូតញាក់ខ្ញុំចាំតែខលរហូតហេតុអីបានខ្ញុំត្រូវមកអញ្ចឹងខ្ញុំចាខ្ញុំអត់ចង់រស់ទៀតទេខ្ញុំនិយាយមែនណាហេតុអីបានខ្ញុំត្រូវមកទទួលបែបហ្នឹងខ្ញុំចង់និយាយចឹងដល់ពេលឥឡូវប្អូនខ្ញុំមានបញ្ហាមកជេរខ្ញុំទៀតសិតអីគេបងសថៃជេរខ្ញុំនាំគ្នាជេរខ្ញុំហេតុអីវាអយុត្តិធម៌សម្រាប់ខ្ញុំខ្លាំងម៉េចឲ្យខ្ញុំត្រូវធ្វើម៉េចឲ្យខ្ញុំត្រូវធ្វើម៉េចទៀតអ្នកទាំងអស់គ្នាមានដឹងអត់អ្នកទាំងអស់គ្នាស្គាល់គាត់អត់អ្នកទាំងអស់គ្នាមានដឹងរឿងនៅក្នុងនឹងអត់ខ្ញុំអត់ចង់និយាយច្រើនទេអ្នកទាំងអស់គ្នាជួយស៊ើបមើលពីមុនមកវិញជួយស៊ើបមើលពីមុនមកវិញហេតុអីបានអ្នកទាំងអស់គ្នាធ្វើបានខ្ញុំម៉ែចង់ឲ្យខ្ញុំស្លាប់មែនហងថ្ងៃខ្ញុំអត់មានពាក់បំណុលណាគេទាំងអស់ខ្ញុំខំប្រឹងរស់ដោយខ្លួនឯងខ្ញុំចាំកូនខ្ញុំខំដើម្បីកូនខ្ញុំប៉ុន្តែហេតុអីបានអ្នកទាំងអស់គ្នាអត់ទុកផ្លូវឲ្យខ្ញុំរស់ឲ្យសុបាយចិត្តផងខ្ញុំអត់មានបានធ្វើអីខុសសោះហេតុអីបានត្រូវមកជេរខ្ញុំហេតុអីបានត្រូវមកជេរខ្ញុំខ្ញុំឆ្ងល់ហេតុអីបានជេរខ្ញុំអញ្ចឹងខ្ញុំធ្វើអីខុសអ្នកទាំងអស់គ្នាប្រាប់មកថាខ្ញុំធ្វើអីខុសហេតុអីបានត្រូវមកជេរខ្ញុំខ្ញុំខុសអីគេខ្ញុំបានធ្វើអីគេខុសរាល់ថ្ងៃមានតែខ្ញុំចាញ់លេខអីដែលល្អល្អខ្ញុំមិនដែរធ្វើអីទៅប៉ះពាល់អ្នកណាទេហេតុអីបានត្រូវមកជេរខ្ញុំគេធ្វើអីតែគេណាណោះហេតុអីបានត្រូវមកជេរខ្ញុំចង់ឲ្យខ្ញុំបកស្រាយទៅប៉ុណ្ណាទៀតអ្នកទាំងអស់គ្នាចង់ឃើញខ្ញុំសម្លាប់ខ្លួនមែនខ្ញុំមិនដែរយំប្រាប់អ្នកណាទាំងអស់ប៉ុន្តែអ្នកទាំងអស់គ្នាខ្ញុំសុំចិត្តចង់ឲ្យខ្ញុំរស់នៅអ្នកទាំងអស់គ្នាគួរស្វែងយល់ណាចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនឹងខ្ញុំជាមនុស្សយឹតយោងបងប្អូនណាខ្ញុំជាមនុស្សយឹតយោងបងប្អូនណាខ្ញុំមិនមែនអោបកសោបអ្នកដតីអត់មើលបងប្អូនទេប៉ុន្តែអ្នកទាំងអស់គ្នាត្រូវដឹងថារឿងនៅក្នុងហ្នឹងវាមានរឿងអីអ្នកទាំងអស់គ្នាត្រូវដឹងទោះជាមានរឿងអីក៏ដោយក៏ខ្ញុំនៅតែជួយបងជួយប្អូនខ្ញុំដែរប៉ុន្តែខ្ញុំជួយតាមលទ្ធភាពដែលខ្ញុំអាចជួយបានអ្នកទាំងអស់គ្នាទៅមើលរឿងកើតឡើងពីមុនមកគេបកស្រាយឲ្យអស់ហើយហេតុអីបាននៅតែជេរខ្ញុំទៀតខ្ញុំបានធ្វើអីគេខ្លះចង់ឲ្យខ្ញុំសម្លាប់ខ្លួនមែននេះបើខ្ញុំសម្លាប់ខ្លួនខ្ញុំមិនសម្លាប់ខ្លួនដោយសារខ្ញុំជាពាក់បំណុលអ្នកណាទេព្រោះខ្ញុំរាល់ថ្ងៃនេះខ្ញុំអត់មានពាក់បំណុលគេទេខ្ញុំសូមបញ្ជាក់ណាខ្ញុំសម្លាប់ខ្លួនឲ្យខ្ញុំបាក់ទឹកចិត្តខ្ញុំបាក់ទឹកចិត្តខ្ញុំអត់ចង់រស់ទេខ្ញុំអត់ចង់រស់ខ្ញុំឈឺចិត្តដែរយល់ទេខ្ញុំឈឺចិត្តខ្ញុំអត់ចង់រស់ទៀតទេព្រោះដោយសារហេតុអីបានបើល្អខ្ញុំកន្លងមកអ្នកទាំងអស់គ្នាភ្លេចអស់ហើយអ្នកទាំងអស់គ្នាភ្លេចត្រីរណា